Con mình chưa dừng tí. Pol Pot có chỉ khai đôi chướng đối phụ kỳ đại. Phụ kỳ nơi tôi biết mình dùng lưu tí. Nơi chân nam bọn phạm mùa rồi chật sợ bám, phụ dương phía trái nơi tôi biết mình đang ấy lưu tí. Nơi bên nút, nẹ bạc đầy vọt khai cửa hôm, đặc nông đôi Pol Pot cho tôi trả bọt tí. Chỉ bùi nâng sông khrim, khai cửa hôm, cửa mín, phụ dương cua tê sạp bát đang bị dù dìa nát mọc hỏi. Bọn tay bên ní, bộ dưỡng cứ chỉ chôn vô vinh phần. Bộ dưỡng mình sạp. Sọp tháng ấy, bộ dưỡng mọc ruột nơi bộ tế Campuchia. Ở rời dạp bê đọc rằm chạm hói, để bộ dưỡng mọc ruột nơi khổng phung châm ca xâm rộng. Bộ dương rùa nơi tì ní, nơi tì đầm mìm bà đế, bì bà chúa chẳng ai bì phúm. Kì áo chú mô tì ní thá, phúm nẹ chùm rùm. Bên ní, bộ dương chìa khả mai. Bì muốn, bộ dương có chìa khả mai ra hôn mọc đài. Bọn tái, viết chìa ca chạy đoàn muối, đại bộ dương ban mọc rùa nơi tì ní. ແມ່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 ແມ
ยายยายยายอ้ายเกิดไม่ក្នុងการគេរើសអើងប្រជាជនដូចគ្នាអញ្ចឹងវាលើកមុនគេស្អប់យើងជើងអាចទៀតទៅថាថាជួងជើងធ្វើការខ្ជិលស្អប់មែនតើនៅភូមិម្ដងនោះគេថាយើងមកយកដីគេទីណាដីដីស្រែគេខាងរងឯងខាងនៅឯងខាងអញ្ចឹងឯងគេទេក្រាន់ចាំងមុនហ្នឹងស្អប់ថ្ងៃបើយើងមិនអាចទៅបានតំណែងតំណងថាទៅអង្គុយលេងភូមិចាស់អីដូចគេអីយើងទៅបានតែយើងនៅតែផ្ទះយើងភូមិយើងនៅហ្នឹងឯង ដែលបានដើរទៅភូមិគេទេគេក៏មិនដែរដើរមកភូមិយើងភូមិគេមានវិលស្រែដ៏ធំនេះខណ្ឌចែកដីភូមិយើងពីភូមិចាស់ពេលថ្មីថ្មីនេះផ្លូវមួយត្រូវបានសាងសង់ឡើងដើម្បីធ្វើដំណើរឆ្លងកាត់ទៅកាន់ភូមិចាស់ប៉ុន្តែយើងមិនសូវប្រើប្រាស់ផ្លូវនេះញឹកញាប់ទេភូមិចាស់ធំជាងភូមិយើង ឯផ្ទះអ្នកភូមិវិញក៏ធំទូលាយដែរគេមានដីធំនិងចំការដំណាំគឺខុសពីយើងថ្វីត្បិតតែយើងមិនសូវចូលចិត្តទៅម្ដុំនោះក៏ដោយក៏ប៉ុន្តែយើងគ្មានជម្រើសនោះទេព្រោះថាផ្សារសាលារៀននិងវត្តអារាមគឺស្ថិតនៅក្នុងភូមិចាស់ ពួកគាត់នោះជាអ្នកភូមិចាស់ជាអ្នកស្រុកនេះជាអ្នកនៅទីនេះតាំងពីដើមរៀងមកអ្នកខ្លះគេមិនចូលចិត្តពួកយើងទេ គេយល់ថាយើងជាពួកវងវែងផ្លូវអ្នកខ្លះថាពួកយើងមិនមែនជាខ្មែរពិតប្រាកដទេតែថាតើពួកយើងខុសពីគេត្រង់ណាបើមើលមុខគ្រប់យ៉ាងហាក់ដូចជាធម្មតាប៉ុន្តែនៅទីនេះគ្រប់គ្នាដឹងថាអ្នកណាជាអ្នកណាតែខាងក្នុងចិត្តវិញម្នាក់ម្នាក់តែងតែគិតរៀងៗខ្លួនតែអ្នកឯណេះគ្នាក្រណេះគ្នាថា 70% គេ មើលទៅអាកប្បកិរិយាគេនឹងវាមានត្រង់អាណែវាជ្រួលច្បល់គ្នាគេនឹងហើយគេមិនសូវត្រូវយើងទេមកគេថាយើងវាអ្នកមានរាជជនយើងអ្នកមានអីវាអត់មានដែរបើនៅអត់បានទៅណាគេគេជិះទៅខំទៅធ្វើស្រែធ្វើចង្ការអីចឹងទៅអត់មានអាកាន់ស្រោចចុះចាក់ហើយនឹងមិនបានអ្នកនឹងវាជួយសំឡងអត់ឡើយហ្នឹងឥឡូវហ្នឹងអឺហ្នឹងហើយ តោះឲ្យលឿនពួកយើងទៅជំរំវិញ កូនកូនរបស់យើងមិនសូវខ្វល់អំពីរឿងជំរំអំពីរឿងអ្នកភូមិចាស់និងអំពីរឿងរ៉ាវរបស់យើងទេសម្រាប់ពួកក្មេងៗចំការសំរោងគឺជាភូមិរបស់ពួកគេហើយស្រុកខ្មែរជាប្រទេសរបស់ពួកគេជាស្រុកទេសមួយដែលមានសន្តិភាពប៉ុន្តែសន្តិភាពមិនស្ថិតស្ថេរទេព្រោះថារឿងរ៉ាវរបស់ពួកយើងតែងតែរំលឹកយើងជានិច្ចបងស្វាអលីវិនមុនស្វា
la reprise de la guerre au Cambodge avec des documents jamais vus en France. Pour comprendre ce qui se passe à nouveau en Indochine, quelques repères. Rappelez-vous, le Vietnam a mis fin au régime cambodgien des Khmer Rouges dirigé par Pol Pot au début de l'année. Et là, ont commencé à affluer depuis vendredi, jeudi dernier, des populations dans un état de manque de nutrition, dans un état de santé effroyable. Pendant que nous la filmions, cette femme est morte, à bout de force, au moment où elle arrivait en territoire thaïlandais. Après 4 ans de l'atroce régime des Khmers Rouges, les Vietnamiens qui ont envahi le Cambodge au mois de janvier dernier sont délibérément en train de faire disparaître une partie, au moins, du peuple Khmer. Mais devant ces images, on ne dira jamais assez que si les Vietnamiens sont aujourd'hui responsables de la famine, les dirigeants Khmer Rouges ont, les premiers, massacré et réduit en esclavage le peuple qu'ils prétendaient libérer. ពួកយើងមិនស្លាប់ពួកយើងមានជីវិតឆ្លងផុតពីសង្គ្រាមបន្ទាប់មកពីរបបប្រល័យពូជសាសន៍ដែលមនុស្ស2លាននាក់បានស្លាប់ក្នុងចំណោមប្រជាជន7លាននាក់ក្នុងប្រទេសជួនកាលជីវិតយើងត្រូវធ្លាក់ក្នុងពេលវេលាដ៏សោកនាដកម្មមួយនៅឆ្នាំ1979អ្នកដែលនៅមានជីវិតរស់រានពីរបបខ្មែរក្រហមត្រូវធ្វើការសម្រេចចិត្តជ្រើសរើសរវាងការរត់ចេញពីប្រទេសដើម្បីគេចពីសបិនអាក្រក់នេះឬក៏ទ្រាំរស់នៅទីនេះតទៅទៀតពួកយើងបានចាកចេញតើពួកយើងមានជម្រើសដែរឬទេក្នុងពេលនោះបាទនឹងឈ្មោះគឹមជាកើតនៅឆ្នាំ1961ទី9ហើយក៏ដោយសារសង្គ្រាមខ្ញុំក៏បានបែកចេញពីឪពុកម្ដាយឃ្លាតឆ្ងាយពីគាត់តាំងពីពេលនោះរហូតមកដល់បច្ចុប្បន្នអត់ដឹងថាការរស់នៅរបស់ឪពុកម្ដាយយ៉ាងណាទេដល់ពេលវៀតណាមចូលមកក៏គេចាប់ផ្ដើមគៀងក៏បញ្ជូនមកលើវិញមកនៅក្នុងព្រៃភ្នំតាមថ្ងៃមួយគេបើកគេសម្ភារៈឲ្យយើងពាក់ពាក់ខោអាវជាឯកសំខាន់ទីហ្នឹងគេមិនពន្យាជាអាវុធឲ្យដល់យើងមិនដឹងខ្លួនណាគេឲ្យយើងកាន់ជាអាវុធមកពេលនោះចូលនៅក្នុងលក្ខណៈដឹកជញ្ជូនឡាយទេពេលជួបប្រទះជាមួយនឹងត្រូវម្ដងមកនេះចេះតែបាញ់ទៅអំពើចោលគាត់មិនតែទទួលបានការប្រមៀនការគ្រោះថ្នាក់ផងខ្ញុំនឹងមិនមែនដោយសារក្របទេមុនវាយពេលព្រឹកគេចាប់ដើមវាយពេលយប់នឹងគឺខ្ញុំគ្រោះថ្នាក់មុនគេក្នុងពេលនឹងក្នុងខែថ្ងៃទី22ខែ7មាននឹងចាំមកតែពេលយប់នឹងគឺភ្លៀងហើយនឹងខ្យល់ច្រើនទីសំឡប់បាត់ឈឹងពេលនឹងស្រាប់តែដឹងខ្លួននឹងដឹងខ្លួននៅមន្ទីរពេទ្យនៅ
chiếc đai này vậy nha. Nhóm chúa chia phần lầu ai giúp nhóm mặt nếp nhập đăng cả cát hỏng phở bằng tầng ảnh xài ảnh đăng phục hỏng phở bị đăng bốn nhóm rôn nào xài xài xì xì phân dương nâng phải bàn bóng ạc miền là chìm ấy tới phương có nhóm nào mềm nào tụ tụ rồi đòi xa phụng đài đó về lờ xa mày bò lộ bột châu máu mà đài nhóm xa lạc nhóm à dũng chặt sắp hay chúa lẽ ruột nhóm vị đám nhóm cán nhẹ xe thơ xe stung đó bạn được nhóm thơ ca mình nấu chiên nắng mò được nhóm stung đó chốt cắt objection nhóm nấu chòm cháo xe nhóm miên ấy miên và tai à bố nắng vừa ấy cả nắng mình cho là cả à bố đây đó lý nhóm miên cù sa đó miên cù sa mình miên miên xì bơ lê phải đây trong riêng cái món khăn ta hiên tạm phải đây đó tạm đâu nhóm không bàn lối chớ na nhóm trong miên na bàn lối chớ khnai lối chớ khnai bàn buồn khnai ya khnai cái vậy đó là bớt bị trôi mau tích ở linh tại đây trong đầu chom cháu đây buồn tập cái lại ở miên này trong tàu đó đi con nhóm đó chân bị ập bớt mau buồn miên đó chân bị ập bớt mau con trong vô từ nơi này từ nơi chùm rung từ nơi chùm rung sai thua hả chứ làm thế hả chứ hả nhục sĩ ở trong là hồ không phân phra ta nó mình thích bà đây hả à phai ta nó hoài để cứu xong tô nhầm tàu đi hai tàu trâu mây เพียบออดเคลียนเจียปีเซ็กกองวาฮะมายางเตี้ยกาเพยคลาดขมิลัวเปลการรองระบัวกาเตร์เกบบองเจ้าบ้านจิบรุนเอายื่งได้เชนจีมวยหนึ่งชุนรวมเจี๊ยดรวบรอยป้อนแหน่เตี้ยปนตายปลงด้านมันแม่นเชี่ยจิมรอกสกสารได้ปุ่ยยื่งบ้านเกิดตกหนุ่มตีปลุกทาสังครีมกับพลัดตีตามยื่งได้เป็นนุปีกรอนได้จิกาจับดามในดำน้ำไปในโจระบอกยืงใต้ปนนกกิจรวดนั่งทางบังทางเตรียมนะที่ฉันหลอกดองในจะรุมนะ
ទៅទាំងមកមកមកពួកមកក្រុមមកក្រុមរាប់ពាន់អ្នកដូរហ្នឹងណាដូរពីជំរំងងច័ន្ទទៅនៅតាតុំដូរពីតាតុំមកនៅដាវីត1ដូរពីដាវីត1មកនៅនងអានដូរពីនងអានមកនៅនងឯកដូរពីនងឯកមកនៅខ្សែ B ខ្សែ B នៅបានយូរនៅបានរហូតដល់92បានដឹកចាញ់ពី79ដល់92ឃើញប្រមាណតាកូនน้องទី2សិនមកនេះអាកាto improve the life standard រហូតដល់ពេលនោះបានសំបីតែខ្ញុំភៀសខ្លួនចេញទៅនៅអីជាដែរក៏ខ្ញុំមានអារម្មណ៍មួយព្រួយចិត្តរហូតដល់គ្រួសារម៉ែឪពុកខ្ញុំដែលនៅរស់នៅស្រុកខ្មែរនេះតើវាមិនដឹងថារបៀបយ៉ាងម៉េចនៅពេលនោះអារម្មណ៍របស់ខ្ញុំជាប់ហើយមួយណាទៅនោះគេមានឃើញអាភាពគំរាមកំហែងកំណត់ធ្វើបាបភៀសទៀតខ្ញុំហត់តាផ្លាប់សារនឹងចិត្តរបស់ខ្ញុំនៅតាមអារម្មណ៍ផុតផុតសារអាប់ដូចសក់ងាយនេះអារម្មណ៍របស់ខ្ញុំដូចអត់សូវបានលក់ទេខ្ញុំនៅនោះអត់មានបងប្អូនអត់មានទៅនៅណាបានអត់ស្គាល់ទេគេក៏យកខ្ញុំមកធ្វើតាហានទៀតចុះមកនៅខាងអូបៃជាន់ចុះមកដល់ចុះមកចឹងទៅគេឲ្យជូនស្បៀងចូលឡើងទៅត្រូវមីនអពេលនេះជន់មីនដល់ពេលនោះយើងមិនដឹងពីប្រមាណយុគពេលប៉ុន្តែយើងគាត់ដឹងផ្នែកយើងឡើងដឹងបាត់បង់ជើងយើងស្រីអត់ដឹងថាគេកាត់ចេញជើងដឹងពេលនោះយើងនៅពេកពេតខៅដាងនឹងរហូតដល់យើងជាទីតាំងហើយយើងនៅខៅដាងនឹងមកអារម្មណ៍នឹងគឺយើងអត់ចង់រស់នៅដៃសេអ្នកភូមិចាស់ជាជន់ភៀសខ្លួនមកនៅស្រុកខ្មែរអត់មានដីបោខ្មែរនៅច្រើនអស់ណាមានចាចាមានច្រើនអ្នកគ្រូដែរប៉ះដែរជួបដែរអើចាជួបអ្នកចានៅប៉ារីសចាខ្ញុំនៅជំរំចង់ទៅអើចង់តែអត់មានវាសនាទៅជួបទៅតាំងចាប់សោះដូចខ្ញុំប្តីខ្ញុំក៏អត់ខ្ញុំក៏អត់អត់មានអ្នកណាតនីអត់បានចេញទៅប្រទេសទី3ប៉ាត់កៅដែរនៅដែរនៅស្រុកខ្មែរដែរនៅទី1នៅមកទី1ដែរនេះគឺទីក្រោយនេះពីសម័យប៉ុលពតអ្នកគ្រូខ្ញុំនៅទូចទូចតែងអាចគោហើយដកស្មៅស្រែចឹងឯងនៅពីឪពុកខ្ញុំពិបាកតាំងពីទូចម្ដាយស្លាប់ចោលតាំងពីអាយុ7ឆ្នាំខ្ញុំរត់ទីណាត់ទីណៃរហូតដល់ជំរំគេប្រុយអីវេទនាណាធីមអញអត់ហើយអញដែរជួបជុំមកអត់ទេមកឃើញលឿនទេបាទអានារត់ជាមួយខ្មែរក្រហមរហូតចឹងអញដែរស្កលយួនទេតែអញស្កលយួនខ្ញុំមានម្ដាយចង់តែម្ដាយចង់ទេអត់ចិត្តគូខ្ញុំ
đâu mà nè ai phải sao tao đâu chứ ដល់ថ្ងៃណាចោលហ្នឹងដល់ចំដៃវិញដំណោព្រៃអាដល់កដោព្រៃមែនហ្នឹងដល់ថ្ងៃហ្នឹងចំដៃចំដៃមិនដំណោព្រៃចលាំងចលាំងមិនរត់មិនជួបដំណោប្រមាណហ្នឹងចង់ទៀតត្រូវចង់ស្រួលបាក់ឲ្យឆែផងទៀតនេះក៏បាក់ហើយបងមកវិញ Mình là chú ớt tức nào rồi Mẹ chú nhắm tức nào ពួកយើងបានចោះចោលអ្វីៗទាំងអស់រួចទៅហើយតែយើងនៅតែប៉ងចាក់ចេញទៅទៀតចេញទៅឲ្យឆ្ងាយប៉ុន្តែពួកយើងមិនបានទៅដល់ប្រទេសទី3ដូចបំណងទេពួកយើងមិនអាចជួបនឹងជីវិតថ្មីឡើយទ្វារជំរំបានបិទជិតរាំងខ្ចប់អំណងចាក់ចេញរបស់ពួកយើង Sur la frontière thaïlandaise, 300 000 Cambodgiens attendent dans ces camps que la situation politique se débloque dans leur pays. Plus de 300 volontaires venus du monde entier travaillent avec eux et partagent leur vie. Parmi eux, Pierre Serac. Après avoir vécu 46 ans... What is your age, 22, hein? 22 ans, on a perdu des gens, viens voir. Sidhe est une immense ville de 200 000 personnes. Les réfugiés vivent au rythme des distributions. Distribution de bois, distribution de riz, distribution de poissons séchés. Ils doivent tout à tout le monde, et même l'eau qui est amenée chaque jour par camion. Au fil du temps, la dépendance pèse de plus en plus, et les jours indéfiniment se répètent. The system spoil the spirit of the people now. Because now they depend totally because now we are like prison, no? Saitu is like a jail, but without wall. It's a waste time to stay here. It's a waste time to be a refugee because a refugee is mean nothing. តើមនុស្សដែលគ្មានទឹកដីនិងគ្មានអនាគតជាអ្វីទៅ ប៉ុន្តែនៅក្នុងជំនឿជំរំជីវិតត្រូវបានចាប់ផ្ដើមឡើងវិញ គឺដូចជាស្មៅដែលប្រឹងដុះនៅតាមចន្លោះថ្មអញ្ចឹង ជីវិតនេះមិនរឹងពឹងទេ គឺរស់នៅពឹងលើអ្នកដទៃទាំងស្រុង ប៉ុន្តែជីវិតមួយនេះពួកយើងបានខំប្រឹងកសាងឲ្យមានលំនឹងឡើងវិញ ណាជិះយ៉ាងណាជិះ
nhóm cát con đầm bông nâu khao đang phải trăm nông tì bệt khao đang ọt miên tăng hạ ý phóng sau có phiếp lọ cả nâu chì khao đang miên ca sơ bài đôi thang chiếc bàn chì cát chì cầm cổ xa cầm oi cầm sọc đôi bộ bọt nhóm chẳng á bộ nhóm trầy o bằng công cát máu đôi tham miên cổng cổ xa mua chẳng thông mà na quạt đồng chẳng rồi nào tin mà thà cái oi tàu vinh đá cả tàu đó nè dọc ngay mà giờ thá đau tàu nào dùng thảo đám ấy oi thà ông ca sạ chết chết chuối tàu vinh tiễn á nhóm sọc chết đau mình nằm côn chạo đà tàu ở thằng rồi nào tìm nó sâu dương như trăng rồi mình bạt dương á, dương như trăng sáp rồi dương bạt bằng chiêng như là miền cà in khmer chơn, sau đó nhom nó miền cù sai dương tới nhom rầm nhom bạt được gì, rồi nà bông nhom có trâu miên có cái đập tàu chì rung mà, đập tàu chì rung bán đê nhom từ ngày này. Ôi tức hộp tức ôi dùng đôi như say mới cất cho bọc áo bọc ôi cất tao ta lạnh đôi ta ban miền chật nẹt tao nữa nè giờ ban gần cất bị cà hơi rồi đôi ban mà lâu lâu mà về rừng cất chật ban này nó cất khơi nhom tụi miền này say đè thè xa kia tao ôn giờ nấu tụi ăn kia tao nấu chung kia tao tụi miền này say á thì mỗi dương miền rom đấy miền rom thì bà thà dương mình ăn chầm kế đó còn là dương bị cá chứ dương mình ăn rom chầm kế phần tay không chặt bò dương thà ai thì chầm kế bà chẳng dương miền càng như thế dương không riêng dương không sâu tôi nói dương không riêng này gặp đau tôi riêng là chúng bây giờ bỏ tê bắt đầu lùi thì tụi mà giống như giờ lùi nó thì chậm lại thằng riêng được mình riêng càng máu á chẳng như chậm lại bằng riêng chẳng đó là phải chè chui xoay rồ càng như thưa chẳng bằng càng như thưa nó như ai cũng miền đặt mình không thành như miền đặt được thiết mình chậm chui kia rồi chẳng như tập về lúc này thì chỉ vật bọc như ai làm sai chẳng luôn nơi á ដល់3ឆ្នាំក្រោយមកទ្វារជំរំក៏បានបើកឡើងវិញប៉ុន្តែមិនចំទិសដៅដែលពួកយើងចង់ទៅនោះទេគឺគេមិនបើកទៅរកប្រទេសថ្មីមួយដែលយើងអាចចាប់ផ្ដើមជីវិតជាថ្មីនោះឡើយកាលពីជំនាន់ហ្នឹងខ្ញុំអត់តាន់មានជំរឿថាមកប្រទេសកម្ពុជាវិញព្រោះជីវិតរបស់ខ្ញុំក៏នៅឃើញថាប្រហែលជាចប់នៅពេលអង្គការសហប្រជាជាតិហ្នឹងធ្វើទៅស្រុកវិញណាកាលណាមកខ្ញុំបានរស់នៅក្នុងស្រុកខ្មែរមិនដឹងថាទៅរស់នៅទីណាតែគេចេះសួររកស្រុកស្រុកកំណើតខ្លួននៅទីណាខ្លួនមានលក្ខណៈសពេចពិលអត់ស្គាល់ទៅច្បាស់លាស់ត្រូវនិយាយរូបបែកចេញនៅសឹងគិតពីឆ្នាំវិញពីច្រើនឆ្នាំតាំងពី10ឆ្នាំរហូតដល់ស្បែកតែពុកម្ដាយក៏មិនទាន់ចាំច្បាស់ថាមុខគាត់យ៉ាងម៉េចតែខ្ញុំកថាអាណិត
pu chia nắng pro cọt ăn mạt ẩu đài hạt bò ồn hay đài nhóm ọt đài hay nhóm ọt đài tao ban chỉ tròn chỉ cầm nắng lâu chung kia là hồ đỏ lâu nắng tao màu sọc mài vĩnh thì cái cá chơi được còn nhóm đài màu nắng cứ trong cầu thì bấm phớt đó nếu sau thì nét chấm ngư và hai chiếc đắp nét vẫn đang để chấm môi nó bằng hồng còn nét chiếc bàn còn nôm ọt đang mấy cột nồi chấm môi thì là về nó bằng hồng còn chúng ta chặt cồn cốt ha cốt nâng do không có nồi chấm môi ọt miên là na chăng thằng ọt cứ rồi nấu nong chỉ rốt ọt miên ha hao cái lại cục thế cứ chăng đang bay thôi thằng nào tao tê tị bay thằng ai mình tại việc miên việc na là hai thứ mấy tam cam mà nó sọc máy nhưng thà tam cam mà lục tung mardi 31 mars 1992. Les réfugiés qui se trouvent en Thaïlande commencent à être rapatriés. Les déplacements devraient être terminés avant mai. Ce sont les premiers réfugiés à rentrer au Cambodge avec la bénédiction des bonzes et des Nations Unies. Beaucoup sont nés dans ces camps. Tous sont inquiets de l'avenir et ignorent encore quelle sera leur vie demain. Le plus difficile, dit Thun Sen en visite à Paris, ce n'est pas de les faire revenir au Cambodge, mais de leur trouver des terres cultivables, de bâtir des écoles. Cela coûte beaucoup d'argent et l'argent manque. Les Nations Unies proposaient aux réfugiés trois formules pour leur réinsertion. Un lopin de terre cultivable et du matériel pour construire une maison, ou bien un terrain pour l'emplacement d'une maison avec de quoi la bâtir et du riz pour 6 mois, ou enfin $50 et du riz pour 6 mois. Quelques privilégiés ont pu bénéficier de la première des propositions. Les Nations Unies, n'ayant que peu de terres déminées, ne peuvent plus aujourd'hui que proposer $50 par adulte et $25 par enfant. អង្គការសហប្រជាជាតិបានធ្វើមាតុភូមិនិវត្តន៍ជនភៀសខ្លួនខ្មែរជាង 380,000 នាក់មកកាន់ប្រទេសកម្ពុជាវិញពួកយើងជាអ្នកចុងក្រោយដែលបានចាក់ចេញពីជំរំចូលមកកាន់ស្រុកខ្មែរពួកយើងគ្មានក្រុមគ្រួសារនិងញាតិសន្តានទៀតទេតើឲ្យពួកយើងទៅណាហើយទៅធ្វើអ្វីក្រោយពីការធ្វើមាតុភូមិនិវត្តន៍ទីនេះក៏ដូចជាកន្លែងឯទៀតនៅស្រុកខ្មែរដែរគេបានតាំងទីលំនៅសម្រាប់ពួកយើងប្រមាណជាង300គ្រួសារនៅលើវាលស្រែមួយនៅទីបំផុតទៅពួកយើងក៏ក្លាយជាជនភៀសខ្លួននៅក្នុងប្រទេសខ្លួនឯងពួកយើងបានគិតថានឹងអាចទទួលការជួយជ្រោមជ្រែងពីបងប្អូនខ្មែរដែលរស់នៅទីនេះប៉ុន្តែពួកគាត់ក៏ជាអ្នករងគ្រោះដែរក្នុងរយៈពេល12ឆ្នាំក្រោមការគ្រប់គ្រងរបស់វៀតណាមហើយរស់នៅក្នុងប្រទេសមួយដែលរងការបំផ្លិចបំផ្លាញដោយសារសង្គ្រាមនិងការអត់ឃ្លានដោយគេអ្នកមានអំធំបានគេទៅចោលអស់ផ្ទះគេអត់ស្ដាយទេគេស្ដាយអាយុជីវិតគេហើយចំណែកខ្ញុំដែលគិតទៅគេមិនរួចវាអត់ជំនឿអត់ជំនឿថាខ្មែរក្រហមមកវិញថាមិនមានមកទេអញ្ចឹងហើយចិត្តទៅស៊ូរស់នៅស្រុកខ្មែរយើងទៅអាដល់ខ្មែរក្រហមនឹងគេចរត់ទៅវិញបានទៅរត់កម្ពុជាយើងនឹងគេថាដីគេដោះបានដែរប្រជាជននឹងគេអត់ឲ្យទេស្ដេចគេឲ្យហើយប៉ិនតែយើងកាន់ក្តាប់បានដីធំចង់អត់ទេតថ្ងៃក្រោយមកដល់ចូល81 82 83ទៅជីដីនឹងយើងចាប់វិញណាប្រកាសទៅវិញបានខ្ញុំនៅតែកន្លែងហ្នឹងអត់មានទីណាបានពីបានដីហ្នឹងធំក្រន់តិចនេះដីស្រែដែលរត់ចែកនេះដីស្រែទិញទៅជាទៅទៅនោះទៅដល់ដីនោះឯនោះទួលទៅឯនោះមកអានឹងមកចេះមកមកនេះវិញអស់ហើយមានប៉ុណ្ណឹងនឹងស្រែនៅក្នុងនេះណាហើយបងមានឆ្ងាយមានទៅនោះឆ្ងាយហ่าហើយជាការដែលថាវាសល់មិញហ្នឹងដែលមកទិញដំបងហ្នឹងវាមាន3រៃហ្នឹងនេះតាំងពីត្រឹមនេះចេះទៅប៉ិនតែចែកកូនចែកចៅអស់ហើយទៅមើលអានេះខ្ញុំទៅកម្មសិទ្ធិទៅវិញ
ពួកគេមិនបានរងចាំយើងទេខណៈពេលដែលពួកយើងទៅនៅជំរំដីស្រែចំការទាំងឡាយត្រូវបានបែងចែកឲ្យអ្នកដែលរស់នៅក្នុងស្រុកពីជនភៀសខ្លួនរហូតដល់ជនរងគ្រោះដោយសារសង្គ្រាមរស់នៅក្រោមជំនួយតក់តក់របស់សហគមន៍អន្តរជាតិសពថ្ងៃពួកយើងក្លាយជាកសិករគ្មានដីស្រែហើយជាប់ឈ្មោះថាជាជនដែលរត់ចោលស្រុកដល់ខ្ញុំទៅវិញទៅសុំដីគេគេអត់ឲ្យគេអត់ឲ្យអត់ឲ្យខ្ញុំនៅនឹងជាប់ទៅមានដីដាក់ទៅទឹង6ម៉ែត្រទៅទឹង6ម៉ែត្រប៉ុណ្ណឹងទៅអត់មានស្រែភ្លឺទេសុំថ្ងៃនេះមានតែដីប៉ុណ្ណឹងបន្តិចហ្នឹងអត់មានស្អីទេកំសត់ណាវិធានណាទី1ដាញ់ចាញ់ពីផ្ទះមានតែខ្លួនក្រទី2គេយកដីអស់យកផ្ទះអស់ឃើញទេក្រទី3សំភារៈយួនដឹកទាំងអស់យកទៅក្រទី4គេចែកដីឲ្យមករាយ2រាយម្នាក់ចូលមកវិញក្រទី5ទាំងគ្រៀម4កណ្ដាប់ឆ្នាំសិននៅជែកដែរជាត្រីខ4កណ្ដាប់ឆ្នាំទីនេះរស់សពថ្ងៃនេះគឺមហាតស៊ូខ្លាំងណាស់នាងវេទនាខ្លាំងណាស់បានប៉ុណ្្នឹងនាងឯងមកសរសើរថាខ្ញុំគ្រាន់បើខ្ញុំក៏អួតខ្លួនឯងថាគ្រាន់បើដែរមហាសេដ្ឋីប៉ឹងខាងក្នុងនាងអត់ដឹងកូនខ្ញុំ3នាក់ទៅស៊ីឈ្នួលថៃស្រីស្រីទៅលក់ខ្លួនផងស៊ីឈ្នួលគេផងបានលុយមកធ្វើផ្ទះលក់នោះមិនមែនលក់ដោយចិត្តចង់ទេគឺរំលោភដោយមហាអំណាចលុយថៃលុយអីគេជិះជឿនណាទាំងឯងអត់ដឹងទុកវេទនាខ្មែរទេដល់ថ្ងៃនេះទុកខ្លាំងណាស់ទុកហើយទុកទៀតរបបនិយាយគ្នាអត់បានយល់ទេពួកយើងជាអ្នកវង្វេងផ្លូវជាអ្នកដែលបាត់បង់នៅអ្វីៗទាំងអស់ពួកយើងបាត់បង់ដីធ្លីទ្រព្យសម្បត្តិនិងក្រុមគ្រួសារអ្នកខ្លះទៀតបានបាត់បង់ទាំងដៃនិងជើងពួកយើងទាំងអស់គ្នាបានបាត់បង់ទំនុកចិត្តនិងជំនឿលើខ្លួនឯងនិងពីអ្នកដែលរស់នៅក្នុងប្រទេសម្នាក់ព្យាយាមសះរបួសដោយខ្លួនឯងតាមរបៀបរៀងខ្លួនដោយរក្សាភាពអត់ធ្មត់និងសេចក្តីក្លាហានអញ្ចឹងដូចខ្ញុំនិយាយតាំងពីដើមមកថាពិការតែកាយសម្បត្តិមែនប៉ុន្តែចិត្តនៅតែបំរើនៅតែធ្វើម៉េចព្យាយាមគ្រួសារធ្វើម៉េចនៅក្នុងសង្គមឲ្យបានល្អធ្វើម៉េចកែលម្អនៅក្នុងសង្គមហ្នឹងមើលទៅឃើញឲ្យឃើញនៅក្នុងសង្គមហ្នឹងថាជួយនៅក្នុងសង្គមទៅលើអីខ្លះចឹងណាលុះត្រាតែយើងព្យាយាមឲ្យពេលណាឧបសគ្គពីមុនមកដែលយើងថាយើងអស់សង្ឃឹមថាយើងនឹងស្លាប់អញ្ចឹងណាយើងអស់សង្ឃឹមនៅក្នុងជីវិតប៉ុន្តែយើងអត់ស្លាប់ទេយើងនៅតស៊ូដើម្បីជំនះនៅជីវិតរបស់យើងឧបសគ្គរបស់យើងដើម្បីឲ្យបានទៅជាល្អប្រសើរឡើងវិញនៅទៅអនាគតអញ្ចឹងខ្ញុំចង់អនាគតទៅខ្ញុំចង់បង្កើតសហគមន៍ជនពិការនៅតាមភូមិហ្នឹងអញ្ចឹងយើងសម្ងៃខ្ញុំកំពុងធ្វើដូចគាត់មកសុភមកអីគាត់រលួយរអីហ្នឹងដើម្បីគេជួយរកឧបត្ថម្ភលុយដើម្បីជំនាញទី1យើងមានថវិកាសិនសួស្តីទាំងអស់គ្នាយើងចាប់ដែរអញ្ចឹងយើងមុនចូលរៀនយើងធ្វើម៉េចសម្រាប់បច្ចុប្បន្ននេះគឺ
nhóm ở miền phanh hai tê tê cứ tour nó bàn rầm lo một bên hai lên kết lên qua ta khắp răng để riêng sâu nào để đọc sai sầm rập ôi cùng mà lo cứ khắt khom này nom cùng ở miền phanh hai lùm bạ sầm rập luôn anh co mình là rầm ấy bọc cà na bàn thôi càng nghe chỉ mùi cùng mà chẳng tới vì hả bây giờ cùng mà nó chui khuôn anh được mình sầm rập ở rầm phần khuôn anh nó miền cà bay chỉ mùi nghe được mình à là cô số bên ta mau cầm mâm nâng quạt cho mà vậy mình hả bồ đề ấy bồ đề bao bồ đề tây lo chà man o rồi cái cả cũng bảo về tình yêu phần trong cũng lòng máu sự độc lập bên kia ta chưa làm tâm non ở bên bàn school nó phết thất bại kề tại đó bàn khơi nó sập toàn tập phết sự búa cứ luôn bị cào tiền hai chữ tập mục tiết cứ bàn trầm school để trầm năng này ở bên bàn school ấy gì đấy chả phải ông bên đây ta thì đấy nhưng mà chập trầm ព្រះអង្គវត្តពូរបងហឺវត្តលៀបដោយវត្តថ្មីក៏ដោយវត្តទាំងអស់ឲ្យទៅធោធុងកូនចៅខ្ញុំនៅបង្កអស់ហើយខ្ញុំទៅវត្តញឹកណាស់ហ្នឹងខ្ញុំចង់តែប៉ុណ្្នឹងទេតែកូនមានអីឆ្លាប់ទៅបិទនៅចិត្តអាខ្លាអីឆ្លាប់នៅកុហកដែរទោះតែទៀងបាត់ទៀងបាត់អត់បាត់ហើយខ្ញុំអាណិតកូនអ្នកចៅខ្ញុំហ្នឹងហើយនិយាយចឹងចានឹកទៀត ទោះចាំមកយកទៅភ្លឺយោណាអត់បានដេកផងខ្ញុំអត់ងុយដេកថ្ងៃទៀតអត់ដេកទេដេកនក់វាគិតច្រើនពេកហើយកូនខ្ញុំផ្ដាំមកពីនោះមកណាម៉ាអត់ឲ្យមកឯងគិតទេអត់ឲ្យធ្វើអីទេឲ្យទិញហូបហូបឲ្យមួយទឹកចម្រាស់នៅហើយខ្ញុំអឺអញដេកហើយចេះតែថាហ្នឹងខ្ញុំអត់ដេកសោះ ສອບថ្ងៃຄ້າຍຄົດສະໝາດໃດອໍຫາຍອັດມີນານາຫນ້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 າ
ឲ្យគាត់លៃលោកជួយខ្មែរមកវិញមកខ្មែរមិនបាច់តបមិនចង់សងសឹកគំនុំអីទេតែប្រសិនណាជាប្រទេសទាំងពីរហ្នឹងមិនដាក់សំណងឲ្យឈ្មោះមកខ្មែរទេថ្ងៃក្រោយខ្មែរនឹងសងសឹកវិញប្រហែលខ្ញុំព្រួយបារម្ភតែភ័យខ្លាចត្រង់នឹងឯងថារឿងសង្គ្រាមរឿងកាប់ចាក់សម្លាប់អីគឺខ្ញុំអត់ភ័យគឺខ្ញុំភ័យក្នុងក្រុមគ្រួសារខ្ញុំអាណាគាត់កូនខ្ញុំមិនដឹងថាចេះដល់កម្រិតណាធ្វើស្អីហ៎ទៅស៊ីឈ្នួលធ្វើស្រែឲ្យគេឬក៏ទៅជាដែនឬក៏ទៅថៃអាហ្នឹងខ្ញុំមើលមិនឃើញវាស្នាវាតែចំពោះថាឲ្យភ័យខ្លាចងាប់ខ្លាចអីខ្ញុំអត់ភ័យទេខ្ញុំភ័យខ្លាចថាកូនដែលវារស់មកវាអត់ដែរស្គាល់សង្គ្រាមពីព្រោះខ្ញុំឆ្លាប់ឲ្យសង្គ្រាមអត់ស៊ីមានស៊ីក៏ខ្ញុំធ្លាក់មលហើយខ្ញុំអាណត្តកូនខ្ញុំនឹងឯង
ពីមួយថ្ងៃទៅមួយថ្ងៃភាពខុសគ្នារវាងជំរំនិងភូមិចាស់រលុបបាត់បន្តិចម្ដងបន្តិចម្ដងដីដែលខណ្ឌចែកពីភូមិជំរំនិងភូមិចាស់ត្រូវបានដាក់លក់អគិសនីបានចូលមកដល់ពីដើមរហូតដល់ចុងភូមិថ្ងៃណាមួយភូមិជំរំរបស់ពួកយើងនឹងក្លាយទៅជាសង្កាត់មួយនៅក្នុងភូមិធំហើយភូមិធំនោះនឹងក្លាយជាសង្កាត់មួយនៅក្នុងក្រុងបាត់ដំបងហើយអ្វីដែលយើងទន្ទឹងរង់ចាំមើលនោះតើថារឿងរ៉ាវរបស់ពួកយើងនឹងក្លាយទៅជាឈ្មោះរបស់សង្កាត់ថ្មីមួយនោះឬយ៉ាងណាទីនេះអ្នករត់ម៉ូតូឌុបនឹងស្គាល់ទីនេះតាមរយៈឈ្មោះភូមិជំរំរបស់ពួកយើងទៅប៉ោយប៉ែតកន្លែងត្រូវការងារធ្វើបានជោគជ័យបានសម្រាប់ហើយទីឡានទៅមើលខែសារខ្លួនតាមរឿងទាំងនេះយើងមិនដែលប្រាប់កូនចៅយើងទេតែទីបំផុតប្រហែលជាពួកគេដឹងហើយមើលទៅមកឡានខ្ញុំទៀតអានេះទៀតមកឡានបើថាទៅមកតាមម៉ាក់ហើយហ្នឹងអស់មកអីអីគាត់ចេះច្រោតតតែចំពោះពួកខ្ញុំអត់ចេះអញ្ចេះមានណាមានដាច់ទេពេលចាក់មិននិយាយមិនអៀនទេតែខ្ញុំពិបាកចិត្តខ្ញុំអត់ចង់និយាយអត់ចង់អីចឹងទៅលាប់ខ្ញុំនិយាយទៅលាប់តាំងពីតូចមកតែខ្ញុំពិបាកចិត្តខ្ញុំអត់ចង់និយាយចង់ឲ្យនៅម្នាក់ឯងស្ងាត់ស្ងៀមស្មុកស្មុកស្មានកាត់អីអត់ចេញមកមិត្តភក្តិខ្មាស់អ្នកចិត្តខាងផងព្រោះយើងចេញមកយើងរកការធ្វើតែពេលយើងរត់បានយើងទៅវិញយើងអៀនខ្លួនអៀនពួកគាត់មកញ៉ាំចង់ខ្ញុំចង់ទៅគាត់ហ៎ញ៉ាំតែមានការធ្វើគឺគាត់គាត់នៅណាគាត់មានដឹងកន្លែងណាគេទៅរកការងារធ្វើឆៃតែថៃគេតាមគេទៅថៃមកមកយើងព្រឹកដល់មួយអ្នកធ្វើការបាទគេមានជំនាញខាងអីអត់ខ្ញុំហ្នឹងចង់មកសុំទូធ្វើការចេះធ្វើអីណប់ដែរអត់អត់អត់ដែរធ្វើយ៉ាបាទបាទថាមករោការចង់រោខ្ញុំលើថាខ្ញុំសួរបងម៉ូតូដុកក៏ប្រាប់ថាកន្លែងគាត់នេះរោអ្នកលាងឡាននឹងម៉ូតូអត់អត់ទេមកពីស្ថានភាពដូចជាសេដ្ឋកិច្ចនៅតែខ្មែរយើងតបតងើបមកពីសង្គ្រាមអញ្ចឹងធ្វើឲ្យសបោនេះអត់សូវចេះដឹងច្រើនអត់មានការងារធ្វើអញ្ចឹងមកខ្លួនមកដល់ក្រវេទនីអញ្ចឹងទៅបានពួកខ្ញុំដល់ពួកខ្ញុំទៀតរៀនឲ្យបាននេះជាប់ឋានៈឲ្យជាប់អីអញ្ចឹងរកការងារធ្វើវាលំបាកហើយណាមួយឥឡូវគាត់ចាស់ចាស់អស់ហើយគាត់ចាស់ចាស់ក៏មានកលាំងណាស់ធ្វើការមើលពួកយើងមិនចេញរោគអត់ចាំកលាំងគាត់ទៀតហ្នឹងហើយយើងនៅតែក្នុងផ្ទះដូចពាក្យគេថាដូចកែបនៅក្នុងដងអត់ដឹងអីទេដឹងតែអោតកោហើយឃើញនៅមកជុំវិញហ្នឹងលេចទៅវិញអត់មានឲ្យគាត់ចាំយើងមកជីវិតណាយើងចេះចាំខ្លួនយើងហើយយើងត្រូវរៀនដើម្បីខ្លួនឯងផងទៅដឹងអាសង្គមមិនខ្លះហ្នឹងហើយអត់មានការ
ตะบูเกมเฮาปุ๊บมีจนพี่ครูนแหน่แหน่เวงเพลาแหน่เวงเพลาไงไอ้รั่วในซาตะเกออยซีจังเจียงมาขโมงตะแม่งงานเย็นงานจับติญมอ้ายญมใหญ่จับติบ่บักญมอ้าวเนาตาวไปชัวเรียงเรียงครูนตะเพ่มา